ខ្ញុំនៅចាំមើលឃើញរហូតដល់ប្រជាជននេះកើនឡើងរហូតទៅដល់20លានដែលខ្ញុំចាប់ផ្ដើមពីប្រជាជនត្រឹមតែ5លានឥឡូវប្រជាជនយើងឡើងដល់7ដល់10ហើយអញ្ចឹងបើខ្ញុំរស់នៅបាន20ឆ្នាំទៀតខ្ញុំនឹងបានឃើញប្រជាជនយើងកើនឡើងប្រមាណជា20លាន